គមន៍ប្រិយមិត្តរទេសនិកជនជាទីមេត្រីនៅក្នុងថ្ងៃថ្មីជាមួយនឹងនាទីស្វែងយល់ពីសកម្មភាពប្លែកៗនៅជុំវិញពិភពលោកពីទូរទស្សន៍ Fresh News កម្មវិធីនេះផងដែរទទួលបាននូវការឧបត្ថម្ភដោយក្រុមហ៊ុន Safe Home Technology ជាការបិទពិភពលោកយើងនេះពិតជាធំធេងណាស់ដូច្នេះហើយរាល់សកម្មភាពប្លែកៗរបស់មនុស្សតែងតែកើតមានជារៀងរាល់ថ្ងៃដោយសកម្មភាពខ្លះផ្ដល់ជាបទពិសោធន៍ក៏ដូចជាចំណេះដឹងមកឲ្យយើងនិងសកម្មភាពខ្លះផ្ដល់ជាគំរូថានឹងដើមចមថាតើមូលហេតុអ្វីបានជាសកម្មភាពទាំងនោះកើតឡើងដូច្នេះហើយដើម្បីកុំឲ្យខាត់ពេលយូរជាមួយនឹងវីដេអូទី1របស់យើងគឺបងវាយអារម្មណ៍ប្រិមត្រទេសនិកជនមកទស្សនាការរាំរបាំបាឡេនៅតាមដងផ្លូវមួយកន្លែងនៅឯទីក្រុងមិចស៊ីកូក្រុមអ្នករាំរបាំបាឡេបានបញ្ចេញសកម្មភាពយ៉ាងរស់រវើកដោយការរាំបង្វិលខ្លួននិងលោតចុះឡើងចុះឡើងខណៈដែលយានយន្តជាច្រើនកំពុងឈប់រង់ចាំភ្លើងក្រហមនៅឯទីក្រុងមិចស៊ីកូដែលការរាំនេះផងដែរគឺធ្វើឡើងនៅថ្ងៃទី28ខែកក្កដាថ្មីថ្មីនេះក្រុមល្ខោននេះផងដែរត្រូវបានគេដាក់បង្ហាញនៅក្នុងកម្មវិធីដែលមានបំណងនាំយករបាំបាឡេពីបុរាណទៅសម្ដែងនៅតាមដងផ្លូវក្នុងរយៈពេល58វិនាទីដែលស្របទៅនឹងរយៈពេលដើរនៃភ្លើងសញ្ញាចរាចរណ៍នៅឯទីក្រុងមិចស៊ីកូប្រិមត្តរទេសនិកជនសម្រាប់ព័ត៌មានផ្លៃផ្លៃដែលយើងលើកយកមកជម្រាបជូនបន្តទៀតនោះគឺពាក់ព័ន្ធទៅនឹងក្រុមអ្នកវិទ្យាសាស្ត្រថ្នាក់ជាតិបានរៀបចំផែនការលើថនិកសត្វសមុទ្រដែនជម្រកភីឡាហ្គោសគឺជាតំបន់សមុទ្រមួយដែលមានទំហំ87,500 គីឡូម៉ែត្រការ៉េត្រូវបានគ្រប់គ្រងដោយកិច្ចព្រមព្រៀងរវាងប្រទេសអ៊ីតាលីម៉ូណាកូនិងបារាំងសម្រាប់ការការពារថនិកសត្វដែលកំពុងរស់នៅទីនោះវាគឺជាតំបន់ដែលត្រូវបានគេការពារកម្រិតថ្នាក់ជាតិដំបូងគេបង្អស់នៅក្នុងពិភពលោកក្រុមអ្នកវិទ្យាសាស្ត្រនឹងចំណាយពេលធ្វើផែនការមួយសប្តាហ៍ទៅលើអេរីយ៉ាបត់របស់ថនិកសត្វនៅក្នុងដែនជម្រកនេះប្រិមត្តរទេសនិកជនបន្តទទួលជ្រាបជាមួយនឹងព័ត៌មានផ្លៃផ្លៃរបស់យើងជាបន្តទៀតគឺចង់បង្វែរអារម្មណ៍លោកអ្នកមកទស្សនាពីការប្រកួតការហោះជ្រមុជទឹកទន្លេពីលើស្ពានមូស្តាមនុស្សជាង10ពាន់នាក់បានប្រមូលផ្គុំគ្នានៅឯទីក្រុងមូស្តាបូស្នានិងហឺស៊ីហ្គោវីណាដើម្បីទស្សនាការប្រកួតជ្រមុជទឹកប្រចាំឆ្នាំលើកទី452ដោយអ្នកចូលរួមប្រកួតបានលោតពីលើស្ពានបែបប្រវត្តិសាស្ត្រចូលទៅក្នុងទន្លេណេតរីវ៉ា